បាទសួស្តីមួយម៉ួយសំណប់ចិត្តបេះដូងបងអើយឥឡូវគឺស្តុកថ្មីចូលហើយណាគឺជាប្រភេទការ៉ូបិទជាងបាទឬក៏គេហៅថាម៉ាប់ជ័រខ្នាត36យើងហ្នឹងណាតាំងពីដើមខែ3មកនិយាយពីថាម៉ួយក៏ម៉ងម្នាក់មួយកេះម្នាក់ពីរកែមកតែអត់មានអាវ៉ាន់ឲ្យបាទពេលខ្លះបានដល់4 10 20ស្លាប់ពេលខ្លះក៏ម៉ងម៉ូតនេះបានម៉ូតនោះឥឡូវនេះគឺថាអាវ៉ាន់ចូលស្តុកវិញហើយគឺចូលច្រើនម៉ូតមែនតែនបាទម៉ូតចាស់ចាស់ដែលបងប្អូនធ្លាប់កំងពីមុនមកដែលអត់មានអីហ្នឹងហើយបិទខ្វះត្រូវការកំងថែមអីបងប្អូន chat មកឥឡូវមកឃើញវីដេអូនេះបាទឃើញវីដេអូនេះបងប្អូន chat មកឥឡូវមកគឺអាវ៉ាន់យើងមានចូលស្តុកច្រើនមែនតែនណាហើយដូចក្នុងរូបខ្ញុំដាក់ទៅនេះទៅគឺអាម៉ូតណាខ្វែងខ្វែងគឺបានន័យថាស្តុកអត់ទាន់មានទេបើសិនជាម៉ូតណាអត់មានខ្វែងទេគឺអាវ៉ាន់ទើបតែចូលថ្មីថ្មីក្តៅក្តៅបងប្អូនកំងប្រហែលក៏មានដែរណាហើយមានបងប្អូនថ្មីថ្មីយើងក៏អត់ទាន់បានប្រើគាត់ចង់ដឹងថាតើការ៉ូនឹងពេលបិទទៅវាយ៉ាងម៉េចដែរវាស្អាតអត់បាទតោះឥឡូវយើងមកមើល feedback ពីភ្ញៀវដែលគាត់យកការ៉ូបិទជាងយើងខ្នាត30គុណ60ហ្នឹងជាមួយនឹងការ៉ូបាតផងដែរពីណាថាប្រភេទការ៉ូ36យើងយកទៅ decor យកទៅបិទមិនស្អាតទេបងប្អូនវាអាស្រ័យទៅលើស្នាដៃបាទទឹកដៃរបស់ជាងឬក៏របស់បងប្អូនដែលគាត់ចង់ decor ទេបាទតែគាត់ចេះច្នៃជាប្រឌិតគឺបិទទៅឃើញស្អាតហើយបាទដូចក្នុងវីដេអូនេះចឹងណា។